ព័ត៌មានបន្តតកតងជាមួយនឹងវិស័យការងារវិញម្ដងក្រសួងការងារនឹងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានឲ្យដឹងថាចាប់តាំងពីការដាក់ឲ្យប្រើប្រាស់នៅប្រអប់បណ្ដឹងអនាម័កដែលអ្នកដែលមានបំណងនៅក្នុងការស្នើសុំជាសំណុំពរឬក៏បណ្ដឹងនានាតកតងនឹងវិស័យការងារគឺអាចផ្ញើចូលទៅក្នុងប្រអប់បណ្ដឹងនោះបានគឺគិតមកដល់ពេលនេះមានការទទួលបាននៅពីបណ្ដឹងប្រមាណជា12ហើយ អាយដមកតាអូនរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងកាយងារនិងមនុស្សបណ្ដាលវិជ្ជាជីវៈបានមានប្រសាសន៍ប្រាប់ BTV ឲ្យដឹងនៅល្ងាចថ្ងៃទី10ខែតុលាថាគោលបំណងការដាក់ឲ្យដំណើរការនៅប្រអប់បណ្ដឹងអនាម័កនេះគឺដើម្បីឲ្យសាធារណជនធានានៅគណនេយភាពតម្លាភាព និងសច្ចរិតភាពនៃការផ្ដល់សេវាសាធារណៈរបស់ក្រសួងក៏ដូចជាដើម្បីបង្ការការឆោបបោកឬការមិនទទួលខុសត្រូវរបស់បុគ្គលណាមួយក៏ដូចជាដើម្បីទទួលបានការឆ្លើយតបពីរាល់នៅមតិឬសំណើនានាព្រមទាំងឆ្លើយតបទៅនឹងចម្ងល់ឬភាពមិនសប្បាយចិត្តឬភាពមិនទល់សង្ស័យឬចង់ប្តឹងបុគ្គលណាមួយដោយពុំមានតម្រូវឲ្យបង្ហាញអត្តសញ្ញាណរបស់ម្ចាស់បណ្ដឹងនោះឡើយ បន្ទាប់ពីការដាក់ឲ្យដំណើរការនៅប្រអប់បណ្ដឹងអនាម័កកាលពីថ្ងៃទី9ខែតុលាឆ្នាំ2022នេះយើងឃើញថាមកដល់ពេលនេះយើងបានទទួលពាក្យបណ្ដឹងអនាម័កចំនួន12ដូច្នេះគោលបំណងនៃការដាក់ឲ្យដំណើរការនៅប្រអប់បណ្ដឹងអនាម័កនេះគឺដើម្បីឲ្យសាធារណជនធានានៅគណនេយភាពតម្លាភាពនិងសុចរិតភាពនៃការផ្ដល់សេវាសាធារណៈរបស់ក្រសួងក៏ដូចជាដើម្បីបង្ការការឆោបបោកឬការមិនទទួលខុសត្រូវរបស់បុគ្គលណាមួយ ក៏ដូចជាដើម្បីទទួលបានការឆ្លើយតបពីក្រសួងនៅរាល់មតិឬសំណើនានាព្រមទាំងឆ្លើយតបទៅនឹងចម្ងល់ឬភាពមិនពេញចិត្តឬភាពមិនទល់សង្ស័យឬចង់ប្តឹងបុគ្គលណាមួយដោយពុំមានតម្រូវឲ្យបង្ហាញអត្តសញ្ញាណរបស់ម្ចាស់បណ្ដឹងនោះឡើយ ពាក់ព័ន្ធការដាក់ឲ្យដំណើរការនៅប្រអប់បណ្ដឹងអនាម័កខាងលើនេះលោកហ្វាសាលីប្រធានសម្ព័ន្ធសហជីពជាតិបានលើកឡើងពីការគាំទ្រនិងមានសុទ្ធិនិយមថា ចំពោះអ្វីដែលជាចំណាត់ការរបស់អាយដមហេងសួររដ្ឋមន្ត្រីក្រសួងកាងារនិងមនុស្សបណ្ដាលវិជ្ជាជីវៈដែលបានយកចិត្តទុកដាក់ទៅលើបញ្ហាបណ្ដឹងអនាម័កនេះពីព្រោះកន្លងទៅរាល់ពាក្យបណ្ដឹងផ្សេងៗគឺប្រជាពលរដ្ឋពិបាកក្នុងការប្តឹងនៅការព្រួយបារម្ភជាពិសេសកម្មករនយោជិតដែលបារម្ភថានៅពេលដែលបង្ហាញអត្តសញ្ញាណធ្វើឲ្យពួកគាត់ឬនិយោជកឬក៏ធ្វើឲ្យភាគីណាមួយដឹង អាចនឹងបញ្ឈប់ពីការងារឬជាការកុំគួនជាដើមសម្រាប់ខ្ញុំសូមគាំទ្រយ៉ាងពេញទំហឹងចំពោះបណ្ដឹងអនាម័កនេះដើម្បីឲ្យបងប្អូនកម្មករនិយោជិតក៏ដូចជាមជ្ឈដ្ឋានទូទៅបានប្តឹងដែលការទុកមិនសុខចិត្តទៅលើបញ្ហាវិវាទណាមួយឬក៏ រោងចក្រសហគ្រាសមិនអនុវត្តច្បាប់មិនមានបសសមិនគោរពច្បាប់ស្តីពីការងារមិនព្រមបើកប្រាក់ឈ្នួលមិនឈប់កម្មករតាមអំពើចិត្តឬក៏មន្ត្រីក្រសួងណាមួយពាក់ព័ន្ធទៅនឹងបញ្ហាមិនល្អឬក៏បុគ្គលមន្ត្រីសហជីពឬក៏មន្ត្រីសហព័ន្ធឬក៏ជាប្រធានសហព័ន្ធណាមួយដែលប្រព្រឹត្តនៅរឿង ទុច្ចរិតនេះគឺជាវឌ្ឍនភាពថ្មីមួយទៀតដែលរាជរដ្ឋាភិបាលក៏ដូចជាក្រសួងកាងារនិងបណ្ដាលជីវៈបានជូនដាក់ជូនសម្រាប់ការប្តឹងដោយមិនមានការព្រួយបារម្ភកាលពីថ្ងៃទី9ខែតុលាឆ្នាំ2021កន្លងទៅក្រសួងកាងារនិងបណ្ដាលវិជ្ជាជីវៈបានចេញសេចក្តីជូនដំណឹងអំពីការដាក់ឲ្យដំណើរការនៅប្រអប់ បណ្ដឹងអនាម័កដើម្បីធានានៅគណនេយភាពតម្លាភាពនិងសុចរិតភាពនៃការផ្ដល់សេវាសាធារណៈរបស់ក្រសួងកាងារដែលសាធារណជនអាចដាក់ពាក្យបណ្ដឹងអនាម័កតាមរយៈគេហទំព័ររបស់ក្រសួងឬអាចភ្ជាប់តាមរយៈការស្កែន QR code ដែលភ្ជាប់ជូនក្នុងឯកសារជាមួយនេះក្រសួងកាងារក៏បានលើកទឹកចិត្តដល់សាធារណជនកម្មករនិយោជិតនិងនិយោជក ប្រើប្រាស់នៅប្រអប់បណ្ដឹងអនាម័កនេះដើម្បីទទួលបានការឆ្លើយតបពីក្រសួងនៅរាល់មតិឬសំណើនានាព្រមទាំងឆ្លើយតបទៅនឹងចម្ងល់ឬភាពមិនពេញចិត្ត
rư phiệp mần tơ song say rư chong đừng bọc cô na muối đòi bùng miên đầm rớt ao bằng háng à tạ sành nhá đòi bom mà cha bằng đừng lại